សូមជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទនៅថ្ងៃនេះខែស្អែកឆ្នាំយើងខ្ញុំសូមជូននៅរឿងព្រេងខ្មែរមួយដែលមានចំណងជើងថារឿងអាខ្វាក់អាខ្វិនកាលពីព្រេងនាយមានមនុស្ស2នាក់ម្នាក់ខ្វាក់ម្នាក់ខ្វិននៅខ្ញុំចិនទាំង2នាក់អស់អ្នកស្រុកគេហៅអាខ្វាក់អាខ្វិនប៉ុន្តែនៅម្ចាស់ដោយខ្លួនអាខ្វាក់នៅនឹងចិនផ្ទះមួយអាខ្វិននៅនឹងចិនផ្ទះមួយទៀតជិតគ្នាអាខ្វាក់អាខ្វិនយកគ្នាជាសម្លាញ់ឯអាខ្វាក់ខ្វាក់ផ្នែកទាំងពីរមើលមិនឃើញអាខ្វិនខ្វិនជើងទាំងពីរដើរមិនរួចបើនឹងទៅណាបានតែកិលនឹងគូតចិនជាម្ចាស់ប្រើអាខ្វាក់អាខ្វិនគ្មានប្រណីអាណិតថាខ្វាក់ថាខ្វិនសោះអាខ្វាក់អាខ្វិននៅលំបាកណាស់ក៏គិតគ្នាថាយើងនៅហត់លំបាកណាស់នឹងទ្រាំនៅជាខ្ញុំចិននេះមិនបានទេមានតែយើងគិតរត់ហើយអាខ្វាក់សួរអាខ្វិនថាបើដូច្នោះយើងនឹងគិតដូចម្ដេចអាខ្វិនឆ្លើយឡើងថាអញឃើញទុកគេនៅកំពង់នោះមានយើងត្រូវរត់ទៅដោយទុកនោះទៅរួចអាខ្វាក់អាខ្វិនគិតគ្នាព្រមហើយលុះយប់ក៏បបួលគ្នាចុះទៅកំពង់ហើយចេញទុកពីកំពង់ទៅប៉ុន្តែអាខ្វាក់អាខ្វិនជាមនុស្សមិនចេះអមទុកក៏អង្គុយម្នាក់ឯក្បាលម្នាក់ឯកន្សៃឈមមុខទល់គ្នាប្រឹងអមទុកទៅអាខ្វាក់មើលមិនឃើញអាខ្វិនជាមនុស្សមិនដែរអមទុកសោះហើយយប់ងងឹតមើលមិនឃើញគិតស្មានថាទុកលឿនទៅមុខតែទុកចេះតែវល់នៅត្រង់កំពង់នោះឯងលុះអមយូរទៅដល់ពាក់កណ្ដាលអាត្រៀតឬសំលេងសត្វអោយំអាខ្វាក់អាខ្វិននិយាយគ្នាថាយើងប្រឹងអមទុកឡើងដល់កន្លែងអន្លង់អោហើយអាខ្វាក់អាខ្វិនខំអមទៅទៀតលុះទៅដល់មន់រងាវហើយនិយាយគ្នាថាយើងជិតដល់ស្រុកគេហើយប្រឹងអមឡើងក្រែងគេតាមតន់អាខ្វាក់អាខ្វិនប្រឹងអមលុះត្រាតែមន់រងាវឬសំលេងតាវ៉ៅយំភ្លឺព្រៀងព្រៀងពីឯកើតឯអាខ្វិនក៏និយាយប្រាប់អាខ្វាក់ថាដូចជាកំពុងផ្ទះយើងលុះភ្លឺបន្តិចឡើងម្ចាស់ចូលមកដងទឹកឃើញអាខ្វាក់អាខ្វិនអង្គុយអមទុកឈមមុខទៅគ្នាហើយគេហៅឲ្យអមទុកចូលមកគេដឹងថាអាខ្វាក់អាខ្វិនរត់ប៉ុន្តែគេគិតថាវានឹងរត់ទៅឯណាបើវាខ្វាក់ខ្វិនដូច្នោះគេក៏ឲ្យឡើងទៅផ្ទះវិញគេមិនបានជេរវាយទេអាខ្វាក់អាខ្វិនទៅនៅដូចពីដើមវិញលុះនៅយូរយូរទៅអាខ្វាក់អាខ្វិនបបួលគ្នារត់ទៀតអាខ្វិននិយាយនឹងអាខ្វាក់ថាយើងរត់ម្ដងនេះទៀតកុំឲ្យម្ចាស់គេតាមទាន់យើងកុំទៅជើងទឹកទៅជើងគោកវិញអាខ្វាក់ឆ្លើយថាទៅដូចម្ដេចនឹងបានជើងគោកនោះបើអញខ្វាក់ឯងខ្វិននឹងរត់ទៅឯណារួចអាខ្វិនឆ្លើយឡើងថាឯងកុំព្រួយចិត្តឯងឲ្យអញជិះលើឯងហើយអញបង្ហាញផ្លូវអាខ្វាក់អាខ្វិនគិតគ្នាព្រមហើយលោកដល់យប់ស្ងាត់គេដេកលក់អស់អាខ្វាក់លើកអាខ្វិនឲ្យជិះលើស្មាដើម្បីបង្ហាញផ្លូវនឹងដើរទៅឯម្ចាស់លោកព្រឹកឡើងមិនឃើញអាខ្វាក់អាខ្វិនដឹងថាអាខ្វាក់អាខ្វិនរត់ប៉ុន្តែគិតថាមនុស្សខ្វាក់ខ្វិនវានឹងរត់ទៅណារួចគេក៏មិនទៅតាមអាខ្វាក់អាខ្វិនខំរត់ទៅ2-3 ថ្ងៃបានដល់ស្រុកមួយស្រុកនោះមានខ្លាសាហាវអ្នកស្រុក
គេហាមប្រាមកូនចៅគេថាប្រលប់យប់ងងឹតហើយកុំលេងនៅដីខ្លាចខ្លាអាខ្វាក់អាខ្វិនទៅដល់ស្រុកនោះជួនជាប្រលប់យប់ងងឹតហើយគិតគ្នាថាយើងដល់ស្រុកគេហើយបើដូច្នោះយើងគិតធ្វើស្រែតើយើងបាននឹងគល់រនាស់ក្របីគោពីណានឹងធ្វើស្រែនឹងគេមានតែយើងគិតលួចគេទៅបានអាខ្វិនបញ្ចេះអាខ្វាក់ឲ្យដើរចូលទៅអស់អ្នកស្រុកគេឃើញគេប្រាប់ថាស្រុកនេះមានខ្លាសាហាវណាស់អាខ្វាក់ឆ្លើយឡើងថាក្លេមិនខ្លាចទៅខ្លាចខ្លាខ្លាក៏ជួនជាមកលបខំគោពេលនោះដែរដល់ឮអាខ្វាក់ថាក្លេមិនខ្លាចទៅខ្លាចខ្លាក៏គិតគ្នាថាពីដើមគេខ្លាចតែអញឥឡូវមានក្លេផ្សេងគេខ្លាចជាងអញទៅទៀតអញមិនដែលឃើញមិនដែលឮសោះទេក្លេនោះបើដូច្នោះអញចាំលបមើលឲ្យឃើញច្បាស់ប្រកបអាខ្វិនឃើញក្រោលគោគេហើយប្រាប់អាខ្វាក់ថាឯងទៅលួចគោចុះអញចាំឯងនៅក្រៅរបងនេះអាខ្វាក់ដាក់អាខ្វិនចុះហើយដើរស្ទាបស្ទាបចូលទៅជួនជួបនឹងខ្លាខ្លាឃើញអាខ្វាក់គិតស្មានថាជាក្លេក៏ខ្លាចមិនហ៊ានកំរើកខ្លួនអាខ្វាក់ស្ទាបអស់ទាំងខ្លួនខ្លាគិតស្មានថាគោហើយស្ទាបទៅលើក្បាលខ្លាមិនឃើញស្នែងនឹកអរថាគោនេះស្នែងនប់ធាត់ល្អណាស់អញទុកជាអានប់កូនក្រោលអាខ្វាក់ក៏ចាប់ទាញខ្លាដឹកយកមកនឹងក្លោះហើយខ្លាគិតខ្លាចអាខ្វាក់ដោយស្មានថាក្លេអាខ្វាក់ធ្វើម្ដេចក៏ចេះតែទៅតាមអាខ្វាក់ដឹកមកដល់ក្រៅរបងហើយប្រាប់អាខ្វិនឲ្យយកកន្លោះមកនឹងក្លោះអានប់កូនក្រោលអាខ្វិនឃើញហើយប្រាប់អាខ្វាក់ថាអាខ្វាក់ខ្លាទេអាខ្វាក់ឆ្លើយថាបើឯងខ្លាចឯងឲ្យកន្លោះមកអញអញនឹងចាក់ច្រមុះយកទៅភ្ជួរស្រែអាខ្វិនក៏ហុចកន្លោះទៅឲ្យអាខ្វាក់បានក៏ក្លោះហើយចាក់ច្រមុះខ្លាខ្លាឈឺច្រមុះទ្រាំមិនបានក៏ស្ទុះច្រឡោតស្រែកលឺតែវូវូហើយរត់ទៅក្នុងពេលនោះអាខ្វិនខ្លាចស្ទើរនឹងស្លាប់ប៉ុន្តែអាខ្វាក់មិនព្រមចេះតែទន្ទេញថាស្ដាយអានប់កូនក្រោលអញធាត់ល្អណាស់ហើយក៏ទៅតាមលុះទៅដល់កណ្ដាលស្រែបានឃើញខ្ទមស្រែគេមួយមានទាំងរនោហើយឃើញអណ្ដើកមួយអាខ្វិនឃើញហើយនិយាយប្រាប់អាខ្វាក់ថាវេអាខ្វាក់មានខ្ទមស្រែគេហើយមានខ្សែពួរនឹងចង្អេរសន្ធឹកណាស់អាខ្វាក់ថាចេះតែយកឲ្យអស់អាខ្វិនប្រកែកថាយកធ្វើអីធ្ងន់ឥតអំពើអាខ្វាក់ថាធ្ងន់អីឯងធ្ងន់តែអញទេចេះតែយកទៅហើយអាខ្វាក់អាខ្វិនយករបស់ទាំងអស់មានបាយមួយឆ្នាំងដែលគេដាំទុកនៅជើងក្រានផងអាខ្វិនកាន់យករបស់សពគ្រប់អស់ហើយក៏ឡើងចេះលើអាខ្វាក់ទៀតអាខ្វាក់ជាមនុស្សមានកម្លាំងខ្លាំងក៏យករបស់ទាំងអស់ទៅលុះដើរចូលព្រៃលិចវាលលុះត្រាតែភ្លឺបានជួបមនុស្សម្នាក់គេយកឃ្មុំអាខ្វិនឃើញប្រាប់អាខ្វាក់ថាណែវើយមានគេយកឃ្មុំអាខ្វាក់ឮហើយស្រែកហៅទៅអ្នកយកឃ្មុំថាវើចែកឃ្មុំគ្នាស៊ីផងអ្នកយកឃ្មុំឆ្លើយថាគ្នាស៊ីតែទឹកទេទុកកាក់ឲ្យឯងហើយអ្នកយកឃ្មុំដោះទុកសត្វធំ
ដាក់បំពង់ញុកចិត្តយកទៅឲ្យអាខ្វាក់អាខ្វាក់កាន់យកទៅលុះដើរលិចវាលចូលព្រៃថ្ងៃណាស់ហើយឃ្លានបាយទើបនិយាយគ្នាថាយើងស៊ីបាយសិនឲ្យមានកម្លាំងសឹមទៅទៀតអាខ្វាក់ដាក់អាខ្វិនចុះហើយដាក់របស់ចេញពីខ្លួនយកបំពង់ឫស្សីដែលអ្នកយកឃ្មុំឲ្យនោះដោយស្មានថាជាសាច់ឃ្មុំមកទីនឹងបាយដល់ដកឆ្នុកឡើងភុំស្អុយលីមួកអាខ្វាក់ថាកម្លែងសំណាក់នេះស្អុយលីមួកហើយយើងនឹងទៅរកសំណាក់ឈប់ឯមកទៀតអាខ្វាក់ចុកបំពង់លីមួកហើយក៏បបួលអាខ្វិនទៅឈប់ឯមកទៀតដល់បន្តិចទៅអាខ្វាក់ថាអស់កម្លាំងឃ្លានបាយណាស់រកកន្លែងឈប់ស៊ីបាយអាខ្វិនក៏មើលឃើញម្លប់ល្អហើយមានទឹកត្រពាំងល្មមស៊ីបាយបានអាខ្វិនតែកំភ្លៀងអាខ្វាក់ឲ្យតម្រង់ចូលទៅកន្លែងម្លប់ឈើនោះឯងដល់ហើយអាខ្វាក់ដកឆ្នុកបំពង់នោះឡើងភុំស្អុយទៀតអាខ្វាក់ប្រាប់ទៅអាខ្វិនដូចមុនអាខ្វាក់អាខ្វិនចេះតែស្អុយដូចនេះឯងពីរបីដងក្រោយទៀតអាខ្វាក់ឃ្លានបាយណាស់ពពួលអាខ្វិនឈប់ហើយដកឆ្នុកបំពង់យកដៃលុកទៅធុំស្អុយលីមួកដឹងថាលីមួកក៏ប្រាប់ទៅអាខ្វិនថាវើយអាខ្វិនអាដៃយកឃ្មុំនោះវាបញ្ឆោតយើងចុះលីមួកដាក់បំពង់ហើយញុកមាត់បំពង់ឲ្យមកយើងអាខ្វាក់ខឹងណាស់លាងដៃរួចហើយស៊ីបាយពីអ្នកនិងអាខ្វិននិយាយគ្នាថាយើងស៊ីបាយឲ្យមានកម្លាំងរួចហើយយើងទៅតាមសម្លាប់អាចង្រៃដែលវាបញ្ឆោតឲ្យលីមួកយើងឲ្យវាស្លាប់កុំឲ្យវាធ្លាប់តែបញ្ឆោតយើងដូច្នេះអាខ្វាក់អាខ្វិនស៊ីបាយហើយប្រញាប់ទៅរកអ្នកយកឃ្មុំនោះលុះទៅវង្វេងផ្លូវមិនដឹងជាទៅឯណាអាខ្វាក់ឮសັບសរសេះចោះដើមឈើយកកណ្ដៀស៊ីគិតស្មានថាជាអ្នកយកឃ្មុំក៏ស្រែកហៅថាឯងមានចិត្តឯងចោះពីលើដើមឈើមកលុះដើរទៅដល់អាខ្វិនប្រាប់ថាសត្វសសេះចោះដើមឈើទេមិនមែនមនុស្សទេអាខ្វាក់អាខ្វិនដើរលិចវាលចូលព្រៃលិចព្រៃចូលវាលទៅឆ្ងាយណាស់ក៏ទៅដល់ស្រុកគេមួយស្រុកនោះឯងមានស្ដេចគង់នៅនោះហើយមានយក្សតែងមកស៊ីមនុស្សនៅសាលាថ្ងៃដែលអាខ្វាក់អាខ្វិនទៅដល់នោះស្ដេចឲ្យយកនាងពៅជាព្រះរាជបុត្រីក្រមុំតែមួយជាបុត្រីសំឡាញ់ប៉ុន្តែយក្សវាចង់ស៊ីបើមិនឲ្យនាងពៅទៅយក្សស៊ីនោះទេវានឹងស៊ីមនុស្សនៅក្នុងនគរទាំងនិមឺនទាំងស្ដេចនាងពៅអាណិតអស់រាជនៅនិមឺននឹងស្ដេចបានជាមកឲ្យយក្សស៊ីជូនជាថ្ងៃនោះអាខ្វាក់អាខ្វិនទៅដល់សាលានោះហើយអាខ្វិនប្រាប់អាខ្វាក់ថាយើងដល់សាលាសំណាក់ដែលគេឈប់យើងក៏ល្មមពេតនឹងឈប់ហើយអាខ្វាក់អាខ្វិនចូលទៅក្នុងសាលាឯនាងពៅនៅក្នុងស្គាល់ឮមាត់អាខ្វាក់អាខ្វិនចូលទៅក្នុងសាលានាងពៅសួរទៅថាអ្នកមកពីណាត្បិតសាលានេះស្ដេចធ្វើសម្រាប់ដាក់មនុស្សឲ្យយក្សវាស៊ីសប្ដងៃតែដល់ប្រឡប់យក្សវាហោះមកឮសន្ធឹកដូចជាថ្កវាមកស៊ីមនុស្សនៅសាលានេះឯងឯខ្លួនខ្ញុំមកឲ្យជាចំណីយក្សដូច្នេះចូលអ្នកចេញទៅជាឆាប់ខំតែនៅមុខជាយក្សវាស៊ីជាចំណីមិនខានទេឯអាខ្វាក់ហ
ហេតុតែជាមនុស្សខ្វាក់ពីកំណើតមិនចេះខ្លាចអ្វីសោះមានកម្លាំងមានឫទ្ធិផងឬហើយក៏ឆ្លើយថាខ្លាចអីយៈនោះបើវាមកយើងមិនចេះកាប់វាឲ្យស្លាប់ទៅនាងឯងនៅឲ្យស្ងៀមយកបាយចំណីចំណុកមកឲ្យយើងស៊ីមានកម្លាំងនឹងកាប់យៈនោះឲ្យស្លាប់នាងឯងរកតែដាវឲ្យមុតល្អយើងនឹងកាប់យៈនោះនាងពៅឬអាខ្វាក់ថាដូច្នោះក៏ប្រាប់ទៅថាបើអ្នកសម្លាប់យៈនោះបានរបស់ទ្រព្យទាំងប៉ុន្មានដែលគេយកឲ្យយៈនោះខ្ញុំជូនអ្នកទាំងអស់អាខ្វាក់បានឮដូច្នោះអរណាស់បង្គាប់ទៅអាខ្វិនថាឲ្យយកបាយចំណីចំណុកមកស៊ីឲ្យមានកម្លាំងនិងអាចសម្លាប់យៈអាខ្វិនឮនាងពៅថាយៈវានឹងមកស៊ីក៏ភ័យស្ទើរនឹងស្លាប់អាខ្វាក់ស៊ីបាយឆ្អែតហើយបិទទ្វារសាលាទាំងអស់លុះដល់ប្រលប់ងងឹតបន្តិចល្មមវេលាយៈមកស៊ីមនុស្សយៈហោះមកលឺសន្ធឹកដូចព្យុះលាន់ខ្ទរទាំងដីអាខ្វិនភ័យណាស់ស្ទើរនឹងលិចអាចលិចនោមនាងពៅក៏សន្លប់នៅក្នុងស្គរអាខ្វាក់ឮសន្ធឹកយៈមកមិនខ្លាចសោះអង្គុយចាំនៅមាត់ទ្វារលុះដល់យៈមកហើយឃើញទ្វារសាលាបិទយៈស្រែកដូចរន្ទះថានរណាបិទទ្វារសាលាអញអាខ្វាក់គ្មានខ្លាចស្រែកតបវិញថាអញបិទទ្វារសាលាអញខ្លាចអីឯងយៈឆ្លើយថាមនុស្សមកពីណាចិត្តធំដល់ម្លេះអញសូមមើលថ្លើមឯងប៉ុណ្ណាបានជាឯងចិត្តធំដល់ម្លេះអាខ្វាក់បោះចង្អេរក្រាំងធំទៅឲ្យយៈវាមើលគិតក្នុងចិត្តថាយីថ្លើមអានេះធំណាស់សំខ្លួនវាធំជាងខ្លួនអញហើយយៈថាបើថ្លើមឯងធំប៉ុណ្ណោះចៃឯងធំប៉ុណ្ណាអាខ្វាក់បោះអណ្ដើកទៅឲ្យយៈមើលយៈស្មានថាជាចៃមែនហើយគិតក្នុងចិត្តថាចៃវាធំប៉ុណ្ណេះសំខ្លួនវាធំមែនយៈសួរទៅទៀតថារោមជើងឯងធំប៉ុណ្ណាអាខ្វាក់បោះពួរដែលគេតាក់ក្របីទៅឲ្យយៈមើលហើយថារោមជើងអញប៉ុណ្ណេះយៈផិតភ័យរត់ត្រឡប់ទៅវិញអាខ្វាក់អាខ្វិនប្រាប់ទៅនាងទៅថាយៈវាត្រឡប់ទៅវិញហើយត្បិតវាខ្លាចយើងបើដូច្នោះនឹងមានយៈមកទៀតឬទេនាងទៅក្រោកពីភ័យសន្លប់ហើយប្រាប់ទៅអាខ្វាក់ថានៅមានយៈញីមួយទៀតយប់បន្តិចវានឹងមកអាខ្វាក់ឮនាងទៅប្រាប់ដូច្នោះក៏ប្រាប់ទៅអាខ្វិនថាឯងទៅរើសដាវមួយឲ្យមុតធំវែងល្មមនឹងកម្លាំងអញអាខ្វិនទៅរើសដាវឲ្យអាខ្វាក់លុះយប់យូរបន្តិចទៅយៈញីវាហោះមកឮសន្ធឹកដូចគោអាខ្វាក់ឮសន្ធឹកយៈមកដូច្នោះក៏ឈរកាន់ដាវចាំនៅមាត់ទ្វារហើយបិទទ្វារទុកលុះយៈនោះមកដល់ហើយវាច្រានទ្វារអើតកចូលមកអាខ្វាក់ឮសន្ធឹកយៈច្រានទ្វារកាប់ស្មានទៅត្រូវយៈដាច់កស្លាប់នៅទីនោះឯងឯអាខ្វាក់អាខ្វិនដឹងថាយៈស្លាប់ហើយក៏បបួលគ្នាយកទ្រព្យសម្បត្តិមាសប្រាក់នោះទៅលុះព្រឹកឡើងអាខ្វាក់ដាក់អាខ្វិនលើកហើយដើរទៅឃើញដើមក្រសាំងមួយប្រាប់អាខ្វាក់ឲ្យចូលទៅចិត្តចែករបស់គ្នាលុះដល់ហើយអាខ្វាក់ដាក់អាខ្វិនចុះពីលើយករបស់មកចែកគ្នាអាខ្វិនជាមេចំណែករើស
របស់ល្អនៅមុខខ្លួនអាក្រក់ដាក់នៅមុខអាខ្វាក់ហើយសួរទៅអាខ្វាក់ថាឯងយករបស់ខាងមុខឯងឬរបស់នៅខាងមុខអញ?អាខ្វាក់មានប្រាជ្ញាគិតថាអាខ្វិនវាយករបស់អាក្រក់ដាក់មុខខ្លួនក៏ប្រាប់ទៅអាខ្វិនថាអញយករបស់នៅមុខឯងអាខ្វិនដឹងថាអាខ្វាក់យករបស់ល្អក៏ប្រាប់ទៅអាខ្វាក់ថាចែកម្ដងទៀតចែកមុននោះមិនស្មើទេហើយអាខ្វិនយករបស់ចែកម្ដងទៀតដល់ចែកក្រោយទៀតអាខ្វិនយករបស់ល្អដាក់នៅមុខអាខ្វាក់ហើយសួរថាអាខ្វាក់ឯងយករបស់ខាងណាអាខ្វាក់គិតថាម្ដងនេះអាខ្វិនយករបស់ល្អមកដាក់នៅមុខខ្លួនហើយយកដៃស្ទាបរបស់នៅមុននោះក៏ប្រាប់អាខ្វិនថាអញយករបស់នៅមុខអញអាខ្វិនឃើញអាខ្វាក់បានរបស់ល្អក៏ឆ្លើយឡើងថាចែកមិនត្រូវទេចែកម្ដងទៀតអាខ្វាក់ឆ្លើយថាឯងចែកខ្លួនឯងហើយឯងថាមិនត្រូវអាខ្វិនយករបស់ចែកជាថ្មីទៀតហើយឲ្យអាខ្វាក់ថាដូចពីមុនអាខ្វាក់ថាត្រូវតែលើសរបស់ល្អអាខ្វិនប្រាប់អាខ្វាក់ថាមិនត្រូវទេចែកម្ដងទៀតអាខ្វាក់អាខ្វិនប្រកែកគ្នាទៅវិញទៅមកពេលនោះផ្លែក្រសាំងជ្រុះមកត្រូវក្បាលអាខ្វាក់អាខ្វាក់គិតស្មានថាអាខ្វិនវាក៏ឆ្លើយថានិយាយតែមាត់មិនអស់ចិត្តដៃដល់ផងទៀតហើយអាខ្វាក់ស្ទុះទៅធាក់អាខ្វិនទាល់តែអាខ្វិនត្រង់ដៃត្រង់ជើងទាំងអស់ឯអាខ្វិនស្ទុះទៅដល់អាខ្វាក់ត្រូវភ្នែកភ្នែកក៏ភ្លឺទាំងពីរឡើងអ្នកទាំងពីរក៏បបួលគ្នាចែករបស់តាមល្អតាមអាក្រក់ស្មើគ្នាទាំងពីរនាក់ហើយបបួលគ្នាដល់ទៅទៀតនិយាយពីនាងពៅកាលក្រោយអាខ្វាក់អាខ្វិនទៅដល់ប្រឹកភ្លឺមែនតើឡើងអស់មនុស្សម្នាគេមកមើលនាងពៅនៅសាលាឃើញនាងនៅរស់យ៉ាក់ពំស៊ីតែឃើញយក្សស្លាប់ចង្គ្រៀងនៅមាត់ទ្វារអស់មនុស្សម្នាគេទៅក្រាបទូលស្ដេចតាមដំណើរស្ដេចទ្រង់ឲ្យយកនាងពៅពីក្នុងស្គរមកទ្រង់មានព្រះហឫទ័យត្រេកអរណាស់ព្រោះព្រះរាជធីតាបានរួចពីស្លាប់ទ្រង់មានព្រះបន្ទូលសួរនាងពៅថាដោយម្ដេចបានជាកូនរួចពីស្លាប់ហើយឃើញតែយក្សស្លាប់ទៅវិញនាងពៅក្រាបទូលព្រះវរបិតាតាមដំណើរសពគ្រប់ព្រះរាជបិតាបានលើព្រះរាជធីតាក្រាបទូលដូច្នោះទ្រង់ឲ្យបាយគង់រកអ្នកណាដែលសម្លាប់យក្សនោះទ្រង់នឹងព្រះរាជទានព្រះរាជធីតាជាប្រពន្ធហើយឲ្យសោយរាជឯអ្នកបាយគង់នៅក្នុងស្រុកតូចធំជួបនឹងចៅខ្វាក់ចៅខ្វិនហើយចៅខ្វាក់ចៅខ្វិនសួរថាមានកលយុគកលយិកាអីបានជាស្ដេចឲ្យបាយគង់អ្នកបើគង់ប្រាប់ថាស្ដេចឲ្យបើគង់រកអ្នកសម្លាប់យក្សនឹងយកទៅឲ្យសោយរាជចៅខ្វាក់ចៅខ្វិនឬក៏ត្រេកអរណាស់ប្រាប់ថាខ្ញុំនេះហើយសម្លាប់យក្សកាលដើមខ្ញុំខ្វាក់ខ្វិនឥឡូវជាហើយមិនជឿសោតមានទាំងរបស់ដែលខ្ញុំយកមកជាសម្គាល់ផងអ្នកបើគង់នាំចៅខ្វាក់ចៅខ្វិនទៅថ្វាយស្ដេចលុះទៅដល់ហើយចៅខ្វាក់ចៅខ្វិនយកទាំងរបស់ដែលយកអំពីសាលាចូលទៅគាល់ស្ដេចគ្រាន់ជាសម្គាល់ចៅខ្វាក់ចៅខ្វិនក្រាបថ្វាយបង្គំស្ដេចស្ដេចទ្រង់មានបន្ទូលសួរថាចៅឯងឬដែលសម្លាប់យក្ស
ចៅខ្វាក់ចៅខ្វិនក្រាបទូលតាមដំណើរសពគ្រប់ស្ដេចទ្រង់ឲ្យហៅនាងពៅមកឲ្យមើលហើយទ្រង់សួរថាចៅនេះឬដែលសម្លាប់យក្សនាងពៅក្រាបទូលថាអ្នកនេះហើយដែលសម្លាប់យក្សប៉ុន្តែកាលពីមុនគាត់ខ្វាក់ខ្វិនឥឡូវនេះមិនខ្វាក់ទេស្ដេចទ្រង់ជ្រាបទ្រង់ផ្សំនាងពៅឲ្យជាប្រពន្ធចៅខ្វាក់ឲ្យសោយរាជ្យជំនួសព្រះអង្គស្ដេចទ្រង់ជ្រាបទ្រង់ផ្សំផ្គុំនាងពៅឲ្យទៅចៅខ្វាក់ហើយឲ្យឡើងសោយរាជ្យជំនួសព្រះអង្គដល់ចៅខ្វាក់បានសោយរាជ្យហើយចៅខ្វាក់បានឲ្យចៅខ្វិនធ្វើជាឧបរាជត្បិតជាមនុស្សកំសត់កំរផងគ្នាក៏បានសោយសុខរៀងដរាបទៅបាទពុកម៉ែបងប្អូនរឿងប្រេងខ្មែររឿងអាខ្វាក់អាខ្វិនសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនសូមអរគុណរាល់ការតាមដាននិងទស្សនាហើយក៏សូមធ្វើការអភ័យទោសរាល់កំហុសខុសឆ្គងដែលធ្វើការអធិប្បាយទៅមានភាពល្អល្អដល់ប្រការណាមួយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនរាល់ការជួយគាំទ្រនិងជួយចុច Subscribe ផងដែរបាទសូមអរគុណសូមគោរពលា